ទាហានអ៊ុយក្រែនជាង100នាក់មកពីសមរភូមិមុខកំពុងវឹកហាត់យ៉ាងខ្លាំងក្លាក្នុងមូលដ្ឋានកងទ័ពជើងគោកក្នុងភូមិស្វេតតូសូប្រទេសប៉ូឡូញអំពីរបៀបប្រើរ៉ាកក្រោះលីអូផាត់2ដែលសម្ព័ន្ធមិត្តប្រចាំប្រទេសផ្ដល់ឲ្យពួកគេវឹកហាត់រួមគ្នាជាមួយគ្រូមកពីកាណាដាណ័រវេសនិងប៉ូឡូញទាហានទាំងនេះដែលធ្លាប់បានប្រយុទ្ធក្នុងតំបន់ដូណិតនិងលូហាននៅអ៊ុយក្រែនពេលនេះកំពុងវឹកហាត់10ម៉ោងក្នុងមួយថ្ងៃលោកវរៈសេនីយ៍ត្រីអាត់ធូពិនកូស្ទីនៃកងទ័ពជើងគោកប៉ូឡូញនិយាយថាការវឹកហាត់មានភាពខ្លាំងក្លាជាមួយពេលវេលាជាបញ្ហាដ៏ធំបំផុតសម្រាប់យើងទាហានអ៊ុយក្រែនទាំងនេះមានបទពិសោធន៍នឹងចេញមកពីសមរភូមិផ្ទាល់តែម្ដងក្រុមមន្ត្រីថាទាហានអ៊ុយក្រែននឹងអាចបញ្ជារថក្រោះទាំងនេះបានក្នុងសមរភូមិក្នុងពេលជាង1ខែបន្តិចលោកវរៈសេនីយ៍ត្រីវ៉ាឌីមខូដាកនៃកងទ័ពអ៊ុយក្រែនដែលដឹកនាំការបណ្ដុះបណ្ដាលនេះថាកងទ័ពរបស់លោកឆាប់ចាប់បានក្នុងការវឹកហាត់នេះលោកថ្លែងដូចនេះថាកងទ័ពខ្ញុំមានបទពិសោធន៍ប្រយុទ្ធពួកគេមិនមែនជាមនុស្សមិនចេះអីនោះទេពួកគេធ្លាប់បានប្រយុទ្ធដោយប្រើរថក្រោះក្នុងពេលកន្លងមកអញ្ចឹងវាងាយស្រួលសម្រាប់ពួកគេក្នុងការរៀនពីរបៀបប្រើរថក្រោះថ្មីនេះលោកខូដាកថារថក្រោះទាំងនេះគឺជាឧបករណ៍ដ៏សំខាន់ក្នុងសមរភូមិលោកបន្ថែមទៀតថានៅពេលនេះយើងកំពុងខ្វះរថពីដែកខ្ញុំសង្កេតថាពេលយើងប្រើរថក្រោះទាំងនេះនៅសមរភូមិវានឹងជួយសង្គ្រោះជីវិតទាហានយើងបានច្រើនហើយនឹងជួយយើងឲ្យខិតកាន់តែជិតទៅរកជ័យជំនះការបញ្ជូនរថក្រោះលីអូផាត់2ចំនួន14គ្រឿងដំបូងទៅឲ្យអ៊ុយក្រែននឹងធ្វើឡើងនៅខែក្រោយគេរំពឹងថារថក្រោះទាំងនេះនឹងជួយដល់ទាហានអ៊ុយក្រែនខណៈសង្គ្រាមជាមួយរុស្ស៊ីជិតឈានចូលដល់ពេលមួយឆ្នាំហើយដៃគូនៅអឺរ៉ុបមានគម្រោងបញ្ជូនរថក្រោះលីអូផាត់2ជាច្រើនគ្រឿងទៅឲ្យអ៊ុយក្រែនទ្វីបអឺរ៉ុបមានរថក្រោះប្រភេទនេះប្រមាណ2000គ្រឿងក្រុមមន្ត្រីថាគេសង្ឃឹមថានឹងមានការបញ្ជូនរថក្រោះនេះ14គ្រឿងដំបូងទៅឲ្យអ៊ុយក្រែននៅខែក្រោយប្រធានាធិបតីប៉ូឡូញលោកអេនសេឌូដាបានមកមើលការវឹកហាត់នេះកាលពីពេលថ្មីនេះនឹងបានសរសើរដល់ការតស៊ូរបស់កងទ័ពអ៊ុយក្រែនប្រឆាំងនឹងរុស្ស៊ីលោកថែមដូចនេះថាZarazem, proszę państwa, broniąc nas wszystkich, broniąc także Europy przed odrodzonym. កងទ័ពអ៊ុយក្រែនការពារយើងទាំងអស់គ្នាពួកគេការពារអឺរ៉ុបក៏ដូចជាប្រឆាំងនឹងចក្រពត្តិនិយមបែបថ្មីរបស់រុស្ស៊ីដែរយើងស្គាល់គំនិតចក្រពត្តិនិយមរបស់រុស្ស៊ីពីប្រវត្តិសាស្ត្ររបស់យើងហើយអ៊ុយក្រែនកំពុងការពារយើងយើងអរគុណអ៊ុយក្រែនចំពោះរឿងនេះលោកឌូដាបន្ថែមថាប៉ូឡូញកំពុងស្នើផ្ដល់ការគាំទ្រដល់អ៊ុយក្រែននិងបានអំពាវនាវឲ្យសម្ព័ន្ធមិត្តប្រចាំប្រទេសបញ្ជូនសម្ភារវុធបន្ថែមទៀតដល់អ៊ុយក្រែនពីរដ្ឋធានី Washington ខ្ញុំជ្រាវវណ្ណរិទ្ធ VOA